បាទនេះគឺជាការក្រានរំលឹករបស់សម្តេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដោយក្នុងនោះគឺសម្តេចបានអំពាវនាវឲ្យបងប្អូនសមាជិកទាំងអស់ប្រកាន់ខ្ជាប់នូវវិន័យនិងអាកប្បកិរិយាថ្លៃថ្នូរសម្តេចក្រឡាហោមបានថ្លែងថាក្នុងនាមជាអ្នកដឹកនាំក្រសួងមហាផ្ទៃនិងក្នុងនាមខ្ញុំផ្ទាល់ខ្ញុំសូមសម្តែងនូវការកោតសរសើរយ៉ាងស្មោះចំពោះកិច្ចខិតខំប្រឹងប្រែងព្យាយាមរបស់អាជ្